បងគ្មានទិញមាសទិញប្រាក់ឲ្យអូនសោះមានតែម្យ៉ាងគត់គឺរឿងអាម៉ាស់ដែលគេថាអូនបានប្តីល្ងីល្ងើបងកុំតូចចិត្តអីទោះបីគេល្បីថាបងល្ងងល្ងីល្ងើតែខ្ញុំមិនគិតអញ្ចឹងទេបងជាមនុស្សឆ្លាតហើយក្លាហានទៀតផងរឿងបរោះល្ងីល្ងើពកថ្ងាអស់កាលជាយូរលង់ណាស់មកហើយមានបរោះម្នាក់ឈ្មោះថានីសុជាតិដែលជាកូនបរោះចំណាស់ពោះម៉ៃម្នាក់ប្រកបរបរជាអ្នកជួញសម្ពុតហូលប្រេផាមួងជាដើមនៅផ្ទះពូជើកូនជាតិពុកកាន់តែចាស់ណាស់ទៅហើយពុកចង់ផ្ទេរការងារទាំងអស់ដល់កូនតើកូនអាចជួយជំនួសការងារពុកទាំងស្រុងបានដែរទេបានពុកកូននឹងទទួលការងារជំនួសពុកទោះកូនមិនឆ្លាតមិនប្រកែតែកូននឹងព្យាយាមធ្វើឲ្យល្អបំផុតពុកកុំបារម្ភអីល្អហើយអញ្ចឹងរួចចោលឥឡូវនេះកូនកំពុងតែរៀបចំខ្លួនទៅណាដែរបាទពុកកូនទៅដាំដើមមនបន្ថែមនឹងណាពុកទុកឲ្យកូននាងវស៊ីអើទៅចុះកូនតែប្រយ័ត្នប្រយែងផងណាបើមិនយល់ទៅណាសុំមកសួរពុកចុះបាទពុកបន្ទាប់ពីសុជាតិដើរចេញផុតពូជោក៏បាននិយាយម្នាក់ឯងថាមិនដឹងជាកូនប្រុសខ្ញុំអាចយកជាសាច់ការបានឬក៏អត់ទេបើគេល្ងងបែបនេះនោះពីក្មេងដូចជាឆ្លាតដែរតែធំឡើងដើរបុកនឹងសសរកឡោងមកផាំងក៏ឆាប់ភ្លេចឆាប់ភ្លាត់ធ្វើអ្វីមួយយឺតយ៉ាវរឿងខ្លះណែនាំប្រាប់ហើយក៏ធ្វើមិនបានល្អទៀតកូនជាតិមិនឆ្លាតសោះហើយពេលស្លាប់ទៅខ្ញុំប្រហែលជាបិទភ្នែកមិនចិត្តទេមើលទៅកំពុងតែពិបាកចិត្តនឹងរឿងកូនប្រុសពូខ្ទឹមមិញជ្រក់ក៏បានមកដល់ល្មមលបងជោគហើយកំពុងតែធ្វើអីដែរបានជាល្អល្ងៅល្ងៅបែបនេះមែនហើយលបងជោគចំនួនជួញដូរកណាត់ជោគជ័យសឹងអីទៅហើយហេតុអីមកធ្វើមុខសពូនបែបនេះគឺខ្ញុំគ្មានអីទេរួចចុះអ្នកទាំងពីរទៅណាមកណាដែរនឹងគឺពុកវានឹងណាទឿនខ្ញុំឲ្យយកប្រហុកដុតស្លឹកចេកយកមកជូនលោកបងពិសាសូមលោកបងយកទៅពិសាចោះណាមែនហើយលបងប្រហុកថ្មីចិញ្ច្រាំជាមួយម្ជូរកសាំងឈ្ងុយណាស់ខ្ញុំគិតថាយកមកជូនលបងតែម្ដងទៅសង្ឃឹមថាលបងនឹងបានផ្ទាប់ជាមួយនឹងត្រួយកធំថេតនឹងណាខ្ញុំអរគុណហើយខ្ញុំចូលចិត្តណាស់តែថាឲ្យក្មេងខ្មាំងយកមកក៏បានដែរមិនចាំបាច់រំខានដល់អ្នកទាំងពីរក៏បានណាមិនអីទេលបងខ្ញុំមិនទុកចិត្តក្មេងៗទេខ្លាចវិរុទ្ធមិនបានប្រយ័ត្នកពុបអស់